របស់លេងថ្មីបងប្អូនរបស់លេងថ្មីទៀតហើយសម្រាប់បងប្អូនដែលមានផលលំបាកក្នុងការជូតឈើសម្អាតឈើហើយពិបាកក្នុងការជូតសម្អាតអីផ្សេងផ្សេងហ្នឹងបងប្អូនអាចមើលវីដេអូនេះបាននេះគឺជាឧបករណ៍ជូតសម្អាតឈើថ្មីមួយយើងអាចនិយាយបានថាជាម៉ាស៊ីនខ្នាតតូចដែលយើងអាចដាក់តាមខ្លួនដើម្បីយកទៅសម្អាតឈើបានប៉ុន្តែការប្រើប្រាស់ម៉ាស៊ីននេះក៏ទាមទារការជូតសម្អាតឈើជាមុនដែរមានន័យថាបងប្អូនត្រូវយកកណាត់ទៅជូតឈើនឹងឲ្យអស់ធូលីដីសិនទើបយើងយកទឹកថ្នាំរបស់យើងអាថ្នាំលាងឈើហ្នឹងអឺលាយជាមួយនឹងទឹកស្អាតយើងហើយយើងដាក់ចូលតាមរយៈម៉ាស៊ីននេះយើងយកទៅបាញ់សម្អាតនៅលើឈើការប្រើប្រាស់ម៉ាស៊ីននេះយើងឃើញថាផលប្រយោជន៍របស់វាល្អដែលយើងអាចបាញ់ទៅវាសប់នៅលើឈើបើសិនជាយើងជូតកន្លែងណាដែលយើងជូតប៉ះបានវាមានសំណើមថ្នាំហ្នឹងទៅប៉ះប៉ុន្តែបើកន្លែងណាដែលយើងជូតមិនបានប៉ះទេកណាត់ត្រអត់ដល់ទេវាអត់ប៉ះទេប៉ុន្តែបើនេះគឺយើងអាចរុញទៅសពកន្លែងមកបងប្អូនអញ្ចឹងឃើញថាវាល្អប្រើសម្រាប់ម៉ាស៊ីនខ្នាតតូចមួយនេះណាអញ្ចឹងបងប្អូនយើងដែលមានផលលំបាកក្នុងការជូតសម្អាតឈើនេះបងប្អូនអាចមើលវីដេអូនេះហើយបើត្រូវការអាចកម្មង់បានឥឡូវនេះខាងខ្ញុំមានក្នុងស្តុកដែរតែមិនច្រើនទេបងប្អូនក្នុងស្តុកណាតែបងប្អូនត្រូវការអាចកម្មង់បានបាទហើយបើសិនជាត្រូវការច្រើនអីអានឹងប្រាប់ទៀតមកព្រោះខ្ញុំត្រូវកម្មង់គេតដែរអឺរបស់នេះគឺយើងត្រូវកម្មង់ពីខាងក្រៅប្រទេសមកអត់មាននៅក្នុងស្រុកយើងទេអញ្ចឹងបងប្អូនណាដែលត្រូវការអាចតាក់ទងមកបានបាទអរគុណច្រើនបងប្អូនអរគ្នាជួបគ្នាវីដេអូក្រោយជម្រាបលា។